ទស្សនិកជនជាទីមេត្រីយើងងាកមកចាប់អារម្មណ៍អំពីព័ត៌មានថ្មីជាបន្តគឺពាក់ព័ន្ធទៅនឹងក្រុមហ៊ុន Toyota នៅក្នុងប្រទេសចិនបានបញ្ឈប់បុគ្គលិករបស់ខ្លួនប្រហែល 1,000 នាក់មុនកិច្ចសន្យាកំណត់ខណៈបុគ្គលិកខ្លះគឺទទួលសំណងទៅតាមផ្លូវច្បាប់និងខ្លះទៀតត្រូវបានបញ្ជូនទៅធ្វើការនៅក្នុងក្រុមហ៊ុនរបស់ខ្លួនដែលស្ថិតនៅក្នុងតំបន់ផ្សេងថ្មីៗនេះក្រុមហ៊ុនបណ្ដាទុនរួមគ្នារបស់ Toyota នៅក្នុងប្រទេសចិនបានឲ្យដឹងថាខ្លួនបានបញ្ឈប់បុគ្គលិកប្រហែល 1,000 នាក់មុនកិច្ចសន្យាកំណត់ដែលក្នុងនោះមានបុគ្គលិកខ្លះបានសងជាសំណងតាមផ្លូវច្បាប់និងខ្លះទៀតបញ្ជូនទៅធ្វើការនៅក្នុងក្រុមហ៊ុនរបស់ខ្លួនដែលស្ថិតនៅតំបន់ផ្សេងនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន Reuters នៅថ្ងៃទី25ខែកក្កដាឆ្នាំ2023 Toyota បានបណ្ដាទុនរួមគ្នាជាមួយនឹងក្រុមហ៊ុនចិន Guangzhou Automobile Group ដែលកថា GAG ក្នុងការបង្កើតរោងចក្រផលិតរថយន្តអគ្គិសនីដ៏ធំមួយនៅក្នុងខេត្តខ្វាងចូវប្រទេសចិនដែលត្រូវបានគេស្គាល់ក្រុមហ៊ុននោះថា GAG Toyota Factory កាលមកទល់នឹងពេលនេះក្រុមហ៊ុនរបស់ GAG Toyota មានសមត្ថភាពផលិតរថយន្តប្រចាំឆ្នាំបានចំនួន1លានគ្រឿងទៅលើ model Camry, Livin និង bZ4X និងមានបុគ្គលិកសរុបប្រមាណ 19,000 នាក់ដែលសុទ្ធសឹងតែជាបុគ្គលិកដែលបានចុះកិច្ចសន្យាពេញសិទ្ធិយ៉ាងណាមិញជំវិញការផ្លាស់ប្ដូររបស់ Toyota ត្រូវបានគេដឹងថាកើតឡើងបន្ទាប់ពីក្រុមហ៊ុន Mitsubishi Motors បានលើកឡើងកាលពីដើមខែកក្កដាថាខ្លួននឹងកាត់បន្ថយចំណាយបុគ្គលិកជាមួយនឹងក្រុមហ៊ុនបណ្ដាទុនរួមគ្នាជាមួយ GAC ដើម្បីអាចទប់ចំណាយបានខ្លះខណៈការលក់កំពុងធ្លាក់ចុះហេតុផលនោះគឺ Toyota បានលើកឡើងស្រដៀងគ្នាផងដែរចំពោះបញ្ហាធ្លាក់ចុះតម្លៃនិងការលក់នៅក្នុងប្រទេសចិនក៏បញ្ជាក់ផងដែរថាបើទោះបីជា GACToyota បញ្ឈប់បុគ្គលិកដល់ខ្ទង់ 1,000 អ្នកក៏ពិតមែនប៉ុន្តែរបាយការណ៍ចេញផ្សាយចុងក្រោយនេះបានអះអាងថាក្រុមហ៊ុនទាំងពីរបានសងជាសំណងដល់បុគ្គលិកគិតទៅតាមកិច្ចសន្យាបុគ្គលិកដែលបានកំណត់ក្នុងច្បាប់និងគិតទៅលើពេលវេលាធ្វើការរបស់ពួកគេខណៈដែលបុគ្គលិកមួយចំនួនទៀតដែលជួបបញ្ហាលំបាកក្រុមហ៊ុនបានបដូរទៅធ្វើការនៅរោងចក្រផ្សេង